ចេញលទ្ធផលថ្មីហើយចាប់ផ្ដើមលូតលាស់មែកធៀងថ្មីហើយខែវស្សាចាប់ផ្ដើមមានទឹកកូនឈើចាប់ផ្ដើមលូតលាស់ស្លឹកថ្មីនេះស្លឹកថ្មីថ្មីដែលទំលាស់មកនេះជាប្រភេទដើមខ្នោកូនខ្នោអានេះដូចជាខ្ញុំបណ្ដុះបានមួយឆ្នាំពេញមួយឆ្នាំពេញមិនខ្ញុំមកដាំអញ្ចឹងថាយើងបណ្ដុះទុកវាជាកូនផ្សាំយូរបានមួយឆ្នាំដើមវាចាស់ពេលយើងយកមកដាំវាវាធន់ទោះវាត្រូវក្តៅត្រូវភ្លៀងក៏វាអត់ងាយងាប់ដែរអញ្ចឹងនេះជាកូនស្វាយកូនស្វាយក៏ចាប់ផ្ដើមលាស់ស្លឹកចាប់ផ្ដើមចេញត្រួយតតគ្នាមែកអត់ទាន់ចាស់ទេតែវាចេញចេញត្រួយតតមកទៀតអញ្ចឹងមានន័យថាអានេះខ្ញុំទឹមតាយកជាប្រភេទកូនស្វាយដែលយើងបណ្ដុះហ្នឹងយកមកដាំនេះទឹមបានប្រហែលជាខ្ទង់មួយខែអញ្ចឹងប្រហែលជា4អាទិត្យអញ្ចឹងវាដុះត្រួយថ្មីមែកនេះដូចជាដុះបាន2 2ដងនេះមែកនេះក៏បាន2ដងដែរនេះស្នាម2ដងមែកនេះក៏បាន2ដងដែរអញ្ចឹងនៅនេះអាចថាជាកូននេះខ្ញុំដាក់2គ្រាប់អញ្ចឹងវាចេញមកបានកូនដល់ទៅ5 5កូនអានេះក៏ជាដើមកូនខ្នោដែរខ្ញុំដាំឆ្លាស់គ្នាដោយសារតែកលើងនេះខ្ញុំដាំ4ដាំ4គុំអញ្ចឹងដើមស្វាយ2គុំដើមខ្នោ2គុំខ្ញុំដាំឆ្លាស់គ្នាអញ្ចឹងអានេះក៏ដូចអានោះដែរវាចាប់ដើមដុះស្លឹកថ្មីស្ដាំលូតលាស់ស្លឹកថ្មីនេះគឺជាកូនស្វាយគុំដំបងគុំដំបងអានេះអាចថាវាជាកូនស្វាយវាយ៉ាងអន់តែនេះក៏ដុះបានស្លឹក2ដងដែរវាដុះបាន2ត្រួយ2ត្រួយតគ្នានេះក៏បាន2ត្រួយដែរគ្រាន់តែអាចថាវាខ្សោយជីវជាតិចឹងអាចថានៅពេលដែលយើងផ្សាំហ្នឹងវាវាអត់សូវល្អអញ្ចឹងនៅពេលដែលយើងយកមកដាក់ដាំនៅលើដីថ្មីមកក៏វារៀងលូតលាស់យឺត។